pin aura cùng chân ai cả nước đó rụp sấy bong nơi tí on nơi tí nô rụp bong chẳng hong tới nơi bài thay rụp on nơi trái trong trái bong phai kết lo cho này chết nơi mắn sốc MS003 kia đại cầm lo vòng lưng ong thlo rung sóng tục to tới ngày mốc ta quy rung sốc tung tiết ban tê nực ôn khlang nắng trong nơi cái bãi cái rong nơi trái khoan khoai nè ai trong khơi một xuân trong lưới sóng lệ khát nhẹp sen khi trong vô ôn bông cây mình lũ prun nát nó sấy bật phanh ấy sầu mai khơi ta rúp xuống cái ngay chụp nước ngaro nghi nhô khuôn hiệp chưa ngặt xôn bông nước rúp ôn kia đại cầm lo vòng lưng ong thlo rung sóng tục to tới ngày mốc ta quy rung sốc tung tiết ban tê nực ôn khlang nắng trong nơi cái bãi cái rong nơi trái khoan khoai nè ai trong khơi một xuân trong lưới sóng lệ khát nhẹp sen khi trong vô ôn bông cây mình lũ prun nát nó sấy bật phanh ấy sầu mai khơi ta rúp xuống cái ngay chụp nước ngaro nghi nhô khuôn hiệp chưa ngặt xôn bông nực ôn khlang Hello. 1 2 3 Hello 1 1 2 check អូខេជំរាបសួរពុកម៉ែបងប្អូនអតិថិជនរបស់ហាង Primo Electronic ផ្សាយថ្មីថ្ងៃនេះយើងវិលមកជួបគ្នាជាមួយនឹង microphone Echo Monster Sound MS003 ដែលជាប្រភេទឈុត microphone ដែលវាមាន Echo និង Bluetooth នៅលើដុំ receiver ស្រាប់សម្រាប់បងៗដែលគាត់ចង់បានប្រភេទ microphone Echo ដែលអាចយកទៅប្រើប្រាស់ជាមួយនឹងបាសចល័តជាទូទៅគឺខ្ញុំណែនាំប្រភេទ microphone Echo MS003 ហេតុអីទី1គឺវាមានតម្លៃធូរថ្លៃទី2វាមានកម្រិត Echo ជ្រាបពីរោះទី3វាចាប់បានចម្ងាយឆ្ងាយណាហើយគឺជាផលិតផលថៃដែលបងទិញទៅគឺយើងមានផ្ដល់បានធានាណាបានធានានេះគឺបងយកទៅគឺយើងអាចយកទៅដាក់ជាមួយនឹងផលិតផលនៅពេលដែលមានបញ្ហាគឺយើងធានាលើសេវាកម្មជួសជុលរយៈពេល1ឆ្នាំពេញជូនបងតែម្ដងអូខេអញ្ចឹងឥឡូវយើងមកចូលមើលតកតងជាមួយនឹងគ្រឿងភស្តុភារបន្តិចតើគ្រឿងភស្តុភារហ្នឹងយើងអាចប្រើជាមួយនឹងបាសឬក៏ឧបករណ៍ភ្លេងបានឯខ្លះអញ្ចឹងសម្រាប់ឈុត microphone Echo MS003 នេះគឺយើងអាចប្រើជាមួយនឹងបាសគ្រប់ស៊េរីនិងគ្រប់ model ទាំងអស់ណារាល់ប្រភេទបាសដែលមានគេហៅថាប្រភេទ ampli ដែលគេហៅ active speaker ជាប្រភេទបាសចល័តក្តីឬក៏ឧបករណ៍ភ្លេងឬក៏គ្រឿងបង្គុំភ្លេងក្តីឲ្យតែមាន ampli គឺយើងអាចប្រើបានព្រោះគ្រឿងដែលគេឲ្យមកគឺមានមួយកំ pl ណាគឺមានមួយកំ pl ដែលយើងអាចយកទៅប្រើប្រាស់បានតែម្ដងមានតាំងពីខ្សែនេះ2ចេញ2ណាមានតាំងពីខ្សែ1ចេញ1ណាមានទាំងខ្សែ6លីណាគឺយកអាចប្រើបានទាំងអស់ណាហើយមានទាំងពីខ្សែសាកឆ្នាំងសាកគឺគេឲ្យមកមួយកំ pl មានទាំងពីកាតាឡុកផ្ដល់ព័ត៌មានលម្អិតតាក់ទងជាមួយនឹងផលិតផលមួយនឹងផងដែរហើយសម្រាប់បងដែលគាត់ចេះភាសាអង់គ្លេសគឺយើងអាចមើលបានណាអូខេអញ្ចឹងសម្រាប់ប្រភេទឈុត microphone Echo MS003 នេះគឺស័ក្តិសមបំផុតសម្រាប់បងដែលគាត់មាន party box ណាលេខ300 310ណាលេខ1000ក៏ប្រើត្រូវ LD Eon Alto Martin LG Mie Sony បង្គំឈុត karaoke បាសវលីផ្សេងណាដែលមានសាច់ភ្លេងពីរោះស្រាប់ណាតែខ្វះនៅការច្រៀងដែលច្រៀងមិនពីរោះហើយខ្វះនៅឈុត microphone ដែលចាប់បានចម្ងាយឆ្ងាយហើយនិយាយទៅឲ្យឮច្បាស់ក៏ដូចជាច្រៀងទៅឲ្យឮច្បាស់គឺបងអាចយកទៅ microphone MS003 នេះគឺគ្រប់គ្រាន់
ประเภทไมโครโฟน MS003 នេះផ្លាយไมโครโฟนវាចាប់បានចម្ងាយពី30ម៉ែត្រទៅ50ម៉ែត្រទី1ទី2គឺប្រើថ្មគ្រាប់ងាយស្រួលក្នុងការផ្លាស់ប្ដូរនៅពេលដែលយើងប្រើអស់មិនចាំបាច់សាកទេណាកុំឲ្យពិបាកដល់ពេលយើងមានកម្មវិធីជួបជុំយើងត្រូវការសាកចុះសាកឡើងច្រើនអញ្ចឹងគឺមិនបាច់សាកហ្មងណាគឺយើងអស់យើងគ្រាន់តែដូរថ្មចេញគឺចប់នេះថ្មវាគឺជាប្រភេទថ្មធម្មតានៅកន្លែងចាប់ព្រួយវាមានលក់ដែរថ្មអញ្ចឹងណាអត់មានពិបាកក្នុងការរផ្លាស់ប្ដូរទេគឺអត់ពិបាកតែម្ដងណាអូខេមួយទៀតគឺយើងមើលនៅលើមុខវាតទៅជាមួយនឹង DOM receiver របស់វាទី1 DOM receiver របស់វានេះគឺវាបៀលជាមួយនឹងថ្មសាកនៅពេលដែលយើងសាកមួយពេញយើងអាចរត់បានចន្លោះពី6ម៉ោងទៅ8ម៉ោងតែសូមបងសាកឲ្យពេញសិនណាអូខេមួយទៀតគឺយើងមានផ្លែមីក្រូហ្វូន2នៅពេលដែលយើងនិយាយគឺយើងអាចសេរីទៅតាមផ្លែមីក្រូហ្វូនមួយឧទាហរណ៍ថាឥឡូវខ្ញុំនិយាយភ្លើងមីក្រូហ្វូន2វាលុតភ្លើង2អញ្ចឹងយើងអាចសេរី volume ស្រុក2នេះចង់ណាលឺស្រុកខ្លាំងខ្សោយគឺយើងសេរីនៅលើហ្នឹងអាស្រ័យទៅលើចម្ងាយដែលយើងនៅឆ្ងាយពីឧបករណ៍ភ្លេងឬក៏បាសរបស់យើងណាអញ្ចឹងឧទាហរណ៍ថាខ្ញុំនៅក្បែរខ្ញុំសេរីត្រឹម 40% ដល់ 50% និយាយទៅគឺលឺច្បាស់តែយើងអាចសេរីលឺជាងនឹងបានទៀតណាយើងអាចសេរីលឺជាងនឹងបានទៀតយើងអាស្រ័យលើភាពជាក់ស្ដែងជាគោលនៅពេលដែលយើងនិយាយឬក៏យើងច្រៀងយើងស្ដាប់មើលតែច្បាស់នៅតែច្បាស់មួយគេហៅច្បាស់វាអត់កង់អាច្បាស់មួយទៀតវាច្បាស់នៅពេលដែលយើងបើកខ្លាំងវាទៅជាកង់ទៅជារ៉ាយអញ្ចឹងគឺយើងបន្ថយទៅតាមនឹងវិញណាអញ្ចឹងមួយទៀតតកតងជាមួយនឹង volume microphone គឺយើងមាន volume A volume B អាស្រ័យទៅលើ microphone អា microphone A នៅលើនេះខ្ញុំអត់និយាយទេអញ្ចឹងខ្ញុំបាច់បើក volume A ក៏បានដែរតែខ្ញុំគ្រាន់ឧទាហរណ៍តែយើងនិយាយ microphone B ខ្ញុំសេរីស្រុក volume B ណាមួយទៀតយើងអាចសេរីសំឡេងធ្ងន់នៅពេលដែលយើងច្រៀងបទបុរាណណាយើងត្រូវការសំឡេងធ្ងន់សំឡេងយើងមានទងន់អញ្ចឹងយើងអាចសេរី volume bass នេះឲ្យឡើងខ្លាំងតិចមកឲ្យលឺធ្ងន់តែបើយើងបិទចេះឲ្យលឺធ្ងន់ទេលឺតែសំឡេងស្រួយតែដល់ពេលយើងបើកមកវិញសំឡេងធ្ងន់គឺវាចាប់ដើមមកសំឡេងយើងស្ដាប់មកគឺមានទងន់សម្រាប់បងដែលមានសំឡេងទឹកដោមមិនសូវបានគឺយើងអាចសេរីសំឡេងធ្ងន់នឹងតិចមកដើម្បីស្ដាប់ទៅឲ្យសំឡេងយើងមានទងន់ណាឲ្យព្រោះមួយទៀតតកតងជាមួយនឹងនេះ tremble គឺសំឡេងស្រួយនៅពេលដែលយើងបិទចេះអត់មានលឺសំឡេងស្រួយអូខេលឺសំឡេងធ្ងន់តែអត់ចេញស្រួយអញ្ចឹងដើម្បីចេញស្រួយហ្នឹងគឺយើងសេរី volume tremble នេះណាហើយ tremble នេះគឺប្រើពីច្រើនប្រើទៅលើបទបុរាណ tremble នេះណា tremble នេះគឺប្រើទៅលើបទបុរាណបើកាលណាយើងអត់ស្រូវច្រៀងបទបុរាណទេយើងមិនបាច់បើក tremble ទេប៉ុន្តែបងត្រូវចំណាំថា tremble នេះនៅកាដរាបណាបងបើកកាន់តែខ្លាំងក៏ប្រតិការកង់ក៏វាខ្លាំងដូចគ្នាណាអូខេហើយនេះ echo របស់វាហ្នឹងគឺវាបៀលជាមួយនឹង reverb មកស្រាប់ដែលពេលដែលយើងច្រៀងទៅវាធ្វើឲ្យសំឡេងយើងស្ដាប់ទៅកាន់តែពីរោះហើយច្រៀងទៅធូរណាឥឡូវយើងធ្វើការតេស្តជាមួយនឹង echo យើងបើក echo មកនេះ1 2 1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 
1 2 check អល1 2 check អល1 2 check អញ្ចឹង echo របស់វានេះគឺយើងអាចយកទៅច្រៀងតូលក៏បានច្រៀងឆ្លងឆ្លើយក៏បានដោយសារតែវាមានផ្លែ microphone មកពីស្រាប់អញ្ចឹងគឺបងយកទៅប្រើជាមួយនឹងបាសដែលមានសាច់ភ្លេងពីរោះស្រាប់គឺស័ក្តិសមមែនតើដោយសារតែបាសខ្លះគាត់សាច់ភ្លេងពីរោះស្រាប់អីអញ្ចឹងអ្វីដែលនៅខ្វះគឺនៅខ្វះឈុត microphone echo ដែលអាចយកទៅនិយាយទៅឲ្យឮច្បាស់ទី1ទី2ចាប់បានចង្អែឆ្ងាយទី3ឲ្យមានកម្រិត echo ច្រៀងទៅព្រោះអញ្ចឹង microphone MS003 គឺជាជំរិតដ៏ល្អសម្រាប់បងដែលមានបាសឬក៏ឧបករណ៍ភ្លេងដែលនិយាយទៅមិនច្បាស់ណានិយាយទៅចាប់បានចង្អែខ្លីទី1ទី2បងយកទៅវាមានកម្រិត echo ច្រៀងព្រោះតែម្ដងអ្វីដែលកាន់តែពិសេសគឺយើងអាចយកទៅភ្ជាប់ជាមួយនឹង Bluetooth ដោយសារតែដុំ receiver នេះគឺបៀជាមួយនឹង Bluetooth ស្រាប់អញ្ចឹងនៅពេលដែលយើងយកទៅប្រើជាមួយនឹង Bluetooth គឺมันពិបាកទេណាគឺมันពិបាកទេព្រោះ Bluetooth វាយើងអាចចាប់ជាមួយនឹង iOS និង Android ព្រោះទូរស័ព្ទវាមាន iOS Android អញ្ចឹងបើ iOS ចាប់បាន10ម៉ែត្របើ Android ចាប់បានចន្លោះពី5ទៅ6ម៉ែត្រណាហើយសម្រាប់បងដែលគាត់ភ្ជាប់ Bluetooth ហើយគឺបងអាចបើក volume សាច់ភ្លេងនៅលើនេះបានណាគេដាក់ music អញ្ចឹងយើងអាចបើកសាច់ភ្លេងនៅលើនឹងក៏បានយើងអាចបញ្ជាសាច់ភ្លេងនៅលើទូរស័ព្ទដៃយើងក៏បានអ្វីដែលកាន់តែពិសេសគឺសម្រាប់ប្រភេទ raw microphone echo ទាំង line ណាដែលវាមានមុខងារ echo និង Bluetooth នៅលើដុំ receiver គឺវាតែងតែបន្ថែមនៅ microphone បានមួយឈុតទៀតអញ្ចឹងសម្រាប់បងដែលមានកម្មវិធីជួបជុំជាលក្ខណៈគ្រួសារគ្រប់កំណត់ជប់លៀងនៅពេលដែលយើងយកទៅប្រើប្រាស់កម្មវិធីណាលក្ខណៈគ្រួសារយើងធំដុំគឺយើងអាចយកទៅប្រើបានដែលយើងអាចបន្ថែមជាមួយនឹង microphone ប៉ុន្តែបើ microphone 2ជ្រៀងគ្រប់គ្រាន់ហើយយើងមិនថែមក៏បានដែរណាអូខេហើយយើងអាចប្រើជាមួយនឹង USB យើងអាចបដូរបទចម្រៀងទៅមុខទៅក្រោយទៅតាមនោះបានណាទៅតាមនោះបានហើយនេះគឺជាផ្នែកខាងក្រោយរបស់វាអញ្ចឹងសម្រាប់បងដែលគាត់យកទៅប្រើប្រាស់ឧទាហរណ៍ថាខ្ញុំចង់យកទៅប្រើប្រាស់ចល័តឧទាហរណ៍ខ្ញុំចង់យកទៅប្រើប្រាស់ចល័តនៅកន្លែងណាមួយដែលអត់មានភ្លើងរត់ក៏អត់ពិបាកដែរព្រោះធម្មតាបាសវ៉ាលីរបស់យើងវាមានរុននេះគេហៅថារុន USB នេះអ
ចឹងយើងអាចកើរុនមានន័យថាយើងអាចយកភ្លើងចេញពីរុន USB របស់បាសចល័តរបស់យើងចូលទៅក្នុងនេះផ្នែកខាងក្រោយនៃប្រភេទ DOM receiver ហ្នឹងតាមរយៈភ្លើង DC 5V គឺយើងអាចសាក់បដាប្រើបដាបានណាអញ្ចឹងយើងអត់ខ្វល់ថាតំបន់ហ្នឹងមានភ្លើងរត់មិនប្រើកើតអត់ភ្លើងរត់ប្រើអត់កើតអត់ខ្វល់ដោយសារអីដុំនេះគឺជាប្រភេទដុំដែលបៀជាមួយនឹងថ្មសាកដែលយើងអាចសាក់ឲ្យពេញប្រើបានចន្លោះពី6ម៉ោងទៅ8ម៉ោងតែក្នុងករណីដែលយើងប្រើអត់ជាជំរឿយើងប្រើជាមួយនឹងបាសចល័តគឺវាមានថ្មស្តុកទុកនៅក្នុងហ្នឹងអញ្ចឹងយើងអាចយកចរន្តភ្លើងចេញពីរុន USB នេះរុន USB ចេះមានតែរុនខ្លះរបស់បាសចល័តហ្នឹងចូលទៅក្នុងដុំហ្នឹងបានដោយយើងអាចប្រើច្រៀងរួមគ្នាក្នុងពេលតែមួយនឹងបានតែម្ដងអញ្ចឹងបាច់ខ្វល់ថាមានភ្លើងរត់ឬអត់ភ្លើងរត់ទេណាមួយទៀតលេខកូដហ្នឹងវាល្អត្រង់ម៉េចលេខកូដហ្នឹងវាល្អត្រង់ថាគឺយើងយកទៅនេះវាអាចទទួលបានទាំងសំឡេងយើងអាចទទួលបានទាំងរូបភាពនេះបងឃើញគេមាននេះរុន audio ហ្នឹងគឺបែងចែកជា2រុនមួយគេហៅរុនចូលគេដាក់ input រុនមួយគេហៅរុនចេញគេដាក់ output ហើយ input ក៏ដោយ output ក៏ដោយគឺយើងអាចទទួលបានទាំងវីដេអូហើយនិងសំឡេងអញ្ចឹងយើងអាចយកសំឡេងពី device ណាមួយចូលមកឧទាហរណ៍ថាយើងមានទូរទស្សន៍អូខេទូរទស្សន៍ឬក៏ computer laptop iPad ណាអញ្ចឹងយើងអាចយកទាំងសំឡេងយើងអាចយកទាំងរូបភាពចូលទៅក្នុង DOM receiver នៃឈុត microphone echo នឹងហើយយើងអាចបញ្ជូនទៅឧបករណ៍ភ្លេងរបស់យើងហើយយើងអាចទទួលរូបភាពចូលទៅក្នុងឧបករណ៍ភ្លេងឧបករណ៍មួយទៀតដែលវាមានអេក្រង់សម្រាប់យើងមើលរូបភាពអញ្ចឹងគឺវាអាចទទួលទាំងរូបភាពតាមរយៈខ្សែក៏ដូចជាទទួលសំឡេងតាមរយៈខ្សែបញ្ជូនទៅឧបករណ៍មួយទៀតតាមរយៈខ្សែទាំងរូបភាពទាំងសំឡេងគឺល្អមែនទេណាហើយផ្នែកខាងក្រោយរបស់វាគឺយើងអាចបញ្ចេញសំឡេងទៅតាមរយៈដោយ audio ក៏បានដោយ6លីក៏បានដែលខ្ញុំបញ្ជាក់ថាអាចប្រើជាមួយនឹងបាសឬឧបករណ៍ភ្លេងបានជាច្រើនណាមិនថាបាសចល័តណាមិនថា mixer មិនថា ampli គឺបានទាំងអស់អូខេឥឡូវយើងចាប់ដល់ថាជុត microphone ដែលយើងផ្ដោតទៅលើការនិយាយហើយនិងការច្រៀងនេះណាតើកម្រិត echo វាច្រៀងពីរោះដែរឬក៏អត់យើងធ្វើការតេស្តគុណភាព echo ជូនបងតិច1 2 3អញ្ចឹងនេះគឺជា echo នៅពេលដែលយើងច្រៀងគឺយើងតេស្តប៉ុណ្ណឹងសិនឧទាហរណ៍ថាយើងបើ 50% វាត្រូវជាមួយសម្លេងយើងហើយយើងបាច់តម្លើងទៀតទេតែបើសិនជាថាមើលទៅសម្លេងយើងវាស្ទើ echo មែនតើអញ្ចឹងឬក៏ឧបករណ៍ភ្លេងរបស់យើងវាស្ទើ echo មែនតើយើងអាចបើកដល់ 60% ឬក៏ 70% អាស្រ័យទៅលើឧបករណ៍ភ្លេងផងអាស្រ័យទៅលើសម្លេងធម្មជាតិរបស់អ្នកច្រៀងហ្នឹងផងណាអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងតេស្តទៅ1 2 check អូខេតើឥឡូវយើងចង់ដឹងដើម្បីបងប្អូននៅក្នុងការ live នេះបានដឹងតើឥឡូវយើងតេស្តមើលចង់ដឹងថាវាជាព្រោះដែរអត់តើone two check sẽ sao tắt thố rồi lên rồi lo bóng bóng đèn rồi lên lớp đèn chua xa rồi lên rồi lo được mà được đà phát hai bóng đàn át mà át mình để tra tan thật bóng đà tơ băng lớp rèn biết na bắn đâm bắn đô bốc hà không kia lúc ọt lần dốc đây chân bông hỏi sao gọt ấp phi ruộng đôi rô lộc đất dạ xóm nâng tươi from xa bóng lư ôn lại phí rộn đông biru rong mình miền chmai áo say sao bông say nước sray cam với nó sray liếc trái tim bông hai trong đà lớp mơ trong nắng trăm xa đánh trống lông rồi ngày
ជាសាំសៃចាំកាន់បបមកប្រឡ័យស្នេហាយើងឲ្យសង្ស័យសោតាស្នាដៃលើមកអឡអឡអឡសងបងសែនលឹកស្រែតែតាមវ័យនំអស្រីក្លៀនឆ្ងាយពីបងហើយចំណាលើភ្នោចំនឹងចាំស្នេហ៍តែជួមរំរយថ្ងៃខែមកនៅតែចាជាសាំសៃចាំកាន់បងបងរំប្រឡ័យស្នេហាយើងឲ្យសង្ស័យសោកតែស្នាដៃលើមកសោកតែស្នាដៃលើមកសោកតែស្នាដៃលើមកអឡ 1 1 2 check អឡ 1 2 check អឡ 1 2 check អានេះគឺយើងអីកូននេះគឺយើងបងយកទៅគឺយើងមុននឹងជ្រៀងយើងតេស្តសិនទៅយើងតេស្តមានន័យថាយើងបើកតិចសិនយើងបើក 50% នៅពេលដែលយើងជ្រៀងយើងយកទៅជាយើងស្ដាប់មើលតើអីកូនហ្នឹងវាគ្រប់គ្រាន់ហើយនៅយើងអាចបន្ថែមបាននៅពេលដែលយើងជ្រៀងតែម្ដងហើយនៅពេលដែលយើងជប់ជ្រៀងយើងអាចមួលបន្ថយមកវិញបានអញ្ចឹងសម្រាប់បងដែលចង់បានឈុត microphone ដែលវាមានកម្រិត echo ណាជ្រៀងពីរោះជ្រៀងទៅធូរមិនថាបត់អកតេសបត់អកដងឬក៏ប្រភេទ original song ឬក៏បត់ដែលគេ cover មិនហ្នឹងឯងគឺបងអាចយកទៅគឺជ្រៀងស្ដាប់ទៅព្រោះបត់អកតេសអកដងជាទូទៅគេប្រើកម្រិត echo ដែលវាមាន reverb នៅក្នុងហ្នឹងអញ្ចឹងស័ក្តិសមបំផុតជាមួយនឹងកម្រិត echo ដែលគេបៀភ្ជាប់នៅលើ microphone echo នេះតែម្ដងដោយសារតែកម្រិត echo លើនេះគឺមកវាមាន reverb ភ្ជាប់នៅក្នុងស្រាប់ដែលស្ដាប់ទៅឲ្យសំឡេងយើងកាន់តែពីរោះណាហើយសម្រាប់បងដែលគាត់ចង់បានប្រភេទ mixer pre mixer ឬក៏ pre echo ឬក៏ graphic ឬក៏ crossover ampli box ampli echo bass valley បង្គុំឈុត karaoke បាសឈុត karaoke ឬក៏គ្រឿងបង្គុំភ្លេងផ្សេងៗទៀតដែលខ្ញុំមិនបានរាយរាប់អស់ទេបងអាចចូលក្នុង page គឺយើងមានច្រើនហើយចង់ទទួលបានការបញ្ចុះតម្លៃឆាតចូល page មកណាអញ្ចឹងសម្រាប់ឈុតនេះគឺយើងផ្ដោតទៅលើឈុត microphone សុទ្ធបងទិញគឺយើងផ្ដោតទៅលើការច្រៀងនិងការនិយាយណាអញ្ចឹងសូមបញ្ជាក់ឲ្យអត់មានតកតងមួយផ្នែកសាច់ភ្លេងទេបងដែលគាត់មានបាសដែលសាច់ភ្លេងពីរោះស្រាប់គឺយើងយកប្រភេទឈុត microphone echo យកទៅនិយាយឬក៏យកទៅច្រៀងមិនមែនមានន័យថាបាសដែលសាច់ភ្លេងមិនពីរោះដូចជាប្រភេទបាសចិនណាសួរថាយកអានឹងទៅជំនួយសាច់ភ្លេងបានទេគឺមិនបានទេព្រោះវាអត់មានមុខងារក្នុងការជួយសាច់ភ្លេងទេណាមុខងារផងវាគឺផ្ដោតតែម្យ៉ាងទេផ្ដោតទៅលើការនិយាយហើយការច្រៀងយកហ្មងណាអញ្ចឹងសម្រាប់បងដែលមានចំណាប់អារម្មណ៍គឺខ្ញុំដាក់ទាំងអស់ទាំងពីលេខទូរស័ព្ទអាស័យដ្ឋានណានៅ caption color របស់វីដេអូហ្នឹងបងចុចមើលដឹងហើយណាឬក៏ឆាតចូល page ផ្លូវការយើងខ្ញុំហើយចាំជួបគ្នាជាមួយនឹងការបង្ហាញនៅផលិតផលផ្សេងៗនៅវីដេអូក្រោយទៀតណាអរគុណច្រើនសម្រាប់បងដែលបានកំពុងតែចូលមើលការ live នេះតាំងពីដើមរហូតដល់ចប់ហើយអរគុណសម្រាប់បងដែលតែងតែគាំទ្រនៅផលិតផលយើងខ្ញុំហើយបើសិនជាក្នុងការឆ្លើយតបឆាតឬក៏អីយឺតយ៉ាវបងអធិស្ឋានផងព្រោះធម្មតាព្រលឹមឡើងគឺមានភ្ញៀវឆាតមកសួរច្រើនឬក៏កំងទិញច្រើនអញ្ចឹងទៅជួនកាលយើងវិញខ្ចប់ទៅអត់តន់អញ្ចឹងទៅអញ្ចឹងការឆ្លើយតបអាចយើងយឺតតិចប៉ុន្តែធានាថានឹងឆ្លើយតបនៅពេលដែលយើងទំនេរអូខេអញ្ចឹងអរគុណសម្រាប់បងដែលបានចំណាយពេលចូលមើលការ live តាំងពីរហូតដល់ចប់ហើយចាំជួបគ្នាជាមួយនឹងការបង្ហាញនៅផលិតផលផ្សេងៗនៅវីដេអូ live ក្រោយៗណាសូមអរគុណច្រើន1 2
ក្នុងចិត្តគុណមើលពីព្រឹងដល់ជុំងងមិនស្នេហ៍ដល់ចិត្តប្រងប្រាថ្នាមើលហើយមើលទៀតបងខំឆ្លៀតគុណភក្ត្រាស្នេហារីស្រស់ដូចចាអើយចិនដាមានបងនោសូមរៀបផងដែរបងលើទៅបងអង្គុយលេងក្បែរបងអួយចិត្តបងអួយប្រឹងដូចហួយហើយអូននាងអៀនមិនហ៊ានចេញក្រៅតែថ្ងៃណាទៅទៅមេត្តាសូមអូនអាណិតដល់ដួងចិត្តដែលប្រាថ្នាមេត្តាដាក់ទស្សនាដល់រៀបរាណានូនឡងជួបវាបងអាសូររៀបផងដែរបងលើបើ Hello, 1, 2. Hello, 1, 2, check. Bong cối prăng đôi hụt hai ôn yên mình yên trên trời đã thấy từ đây miền ta sông ôn an đó chân ra prang mê ta đã tin snai ha đó